ទាំងអស់គ្នាចង់ឃើញ landship ពេលដាក់ផ្លាកលេខខ្លីមកក្រោយស្អាតប៉ុណ្ណាតោះមើលវីដេអូនេះទាំងអស់គ្នាព្រឹកមិញមានអតិថិជនរបស់យើងគាត់បាន message មកថាបង landship នេះនៅមាននៅក្នុង stock អត់ហើយ admin ឆ្លើយវិញថាអូបាទមានប្រូចាំខ្ញុំរៀបចំជូនបាទប្រូកុំងណាហើយអតិថិជនរបស់យើងគាត់បានតបវិញថាអូបាទបងអញ្ចឹងខ្ញុំកំងឡាននឹងមួយបងចាំជួយដឹកមកម្ដុំសាឡាតិចណូរសៀលនេះណាបងណាបន្តមកទៀតក្រុមការងាររបស់យើងបានរៀបចំជូនគាត់ផ្លាកលេខកម្ពុជាខ្លីខាងមុខនិងខាងក្រោយដាក់ជាមួយនឹង landship មួយនេះគឺស្អាតស៊ីគ្នាខ្លាំងហ្មងណាជម្រាបអ្នកទាំងអស់គ្នាថាមូលហេតុដែលយើងដាក់ផ្លាកលេខខ្លីគឺដោយសារថាទំហំផ្លាកលេខឡានមកស្រាប់គឺខ្លីអញ្ចឹងទាំងមុខទាំងក្រោយអញ្ចឹងយើងធ្វើតាមរៀងផ្លាកលេខឡានដែលមកស្រាប់ជាមួយនឹងឡានហ្នឹងណាផ្លាកលេខខ្លីមួយគូហ្នឹងមើលទៅស្អាតស៊ីជាមួយឡានហើយផ្លាកលេខដែលគាត់រើសដាក់ Uwin 29ហ្នឹងគឺស៊ីគ្នាជាមួយនឹងឡានហ្នឹងហ្មងណាអញ្ចឹងសូមអរគុណអតិថិជនរបស់យើង Bro Uwin 29ដែលបានកំងឡានជាមួយនេះហើយដាក់ផ្លាកលេខស្អាតអញ្ចឹងបានហ្វេនរបស់យើងបានឃើញវីដេអូហ្នឹងគាត់សប្បាយចិត្តទាំងអស់គ្នាពេលបានឃើញឡានស្អាតបែបហ្នឹងឡាន Model Collector ទាំងអស់គ្នានេះគឺជាឡាន Model Jeep WranglerJurassic World Edition ដែលមានទំហំមួយលើ24ប្រវែង22សង់ទីម៉ែត្រឡាននឹងចេញមកគឺដូចឡាន Jeep យើងមែនទែនអញ្ចឹងមើលទៅគួរចង់តាំងហ្មងណា